កម្ពុជាសាងសង់ប្រលានយន្តហោះបន្ថែមយ៉ាងតិច6ឆ្លើយតបនឹងកំណើនអ្នកដំណើរនាំមកជូនលោកអ្នកដោយ Stella អ្នកឯកទេសសម្រាប់ទំនុនធានាស្រក 100% កម្ពុជានឹងសាងសង់ប្រលានយន្តហោះយ៉ាងតិច6កន្លែងបន្ថែមទៀតដើម្បីសម្រេចគោលដៅនៃការដឹកជញ្ជូនអ្នកដំណើរចេញចូលតាមអាកាសឲ្យបាន16លានអ្នកនៅឆ្នាំ2020នេះដោយយោងតាមការឲ្យដឹងពីលោកស៊ិនច័ន្ទសេរីវឌ្ឍាអ្នកនាំពាក្យអាកាសចរស៊ីវិលប្រាប់សារព័ត៌មានក្នុងស្រុកមួយកាលពីពេលថ្មីនេះលោកស៊ិនច័ន្ទសេរីវឌ្ឍាបានឲ្យដឹងថាកម្ពុជានឹងទទួលបានអ្នកដំណើរចេញចូលតាមផ្លូវអាកាសរហូតដល់30លានអ្នកនៅឆ្នាំ2030តាមការប៉ាន់ស្មានទុនវិនិយោគសរុបសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអាកាសយានដ្ឋាននិងប្រព័ន្ធគ្រប់គ្រងចរាចរណ៍ដែនអាកាសមានចំនួនជាង3,748លានដុល្លារសហរដ្ឋអាមេរិកសម្រាប់រយៈពេល5ឆ្នាំជាមួយគ្នាដែរលោកជាអូនអ្នកនាំពាក្យរដ្ឋលេខាធិការឋានអាកាសចរស៊ីវិលមួយរូបទៀតបានឲ្យដឹងដែរថាកម្ពុជានឹងសង់ប្រលានយន្តហោះសម្រាប់យន្តហោះខ្នាតធំដែលហោះឆ្លងទ្វីបក្នុងរយៈពេល12ទៅ16ម៉ោងដូចជាមកពីសហរដ្ឋអាមេរិកជាដើមអាចហោះត្រង់ចុះចតនៅប្រលានយន្តហោះថ្មីដែលស្ថិតនៅចន្លោះខេត្តកណ្ដាលនិងខេត្តតាកែវនិងមួយកន្លែងទៀតគឺនៅខេត្តសៀមរាបគួររំលឹកថាការដឹកជញ្ជូនក្នុងវិស័យអាកាសចរស៊ីវិលនៅកម្ពុជាសម្រាប់ឆ្នាំ2018កន្លងទៅចំនួនជើងហោះហើរមានចំនួន100,000ជើងចំនួនអ្នកដំណើរមាន 10.5 លាននាក់ខណៈការដឹកជញ្ជូនទំនិញមានជាង70,000តោន